ដល់ពេលយើងឃើញយាយបាទជីដូនមួយក៏យាយដែលគាត់រៀងចាស់ចាស់នៅតាមផ្លូវអីដែលជាមិនមែនជាសាច់ញាតិយើងគឺយើងអាចហៅពាក្យថាណែណែបានដែរតើនៅតែបើវាយគង់និងវាយប្រជាទូទៅគឺយើងសំដៅទៅលើជីដូនឬមួយក៏ជីតាយើងគឺខាងម្ដាយនឹងឯងបាទអញ្ចឹងយើងនិយាយបន្តិចថ្ងៃនេះតើតើជាមួយនឹងពាក្យក្នុងក្រុមគ្រួសារណាពាក្យក្នុងគ្រួសារអញ្ចឹងពាក្យទី1យើងអានថាយាយយាយយើងយាយហ្នឹងគឺជីតាដែរប៉ុន្តែខាងឪពុកបាទជីតាខាងឪពុករបស់យើងដល់ពេលពាក្យទី2គឺវាយគង់វាយគង់បាទវាយគង់គឺជាតាដែរតែខាងម្ដាយណាយើងខាងម្ដាយដល់ពេលពាក្យទី3គឺណែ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 ហ្នឹងគឺយាយជីដូនប៉ុន្តែខាងឪពុកណាយើងបាទពាក្យទី4គឺពាក្យវាយប្រវាយប្រវាយប្រហ្នឹងគឺជីដូនដែរប៉ុន្តែខាងម្ដាយណាជីដូនខាងម្ដាយពាក្យទី5គឺពាក្យថាប៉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 ាចឹងដឹងណាគឺប៉ាកុំឪពុកហ្នឹងទៅពាក្យទី6គឺពាក្យម៉ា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 គឺម្ដាយពាក្យទី7គឺពាក្យគឺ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 អញ្ចឹងគឺគឺគឺបងប្រុសចឹងបាទពាក្យទី8គឺពាក្យជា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 គឺបងស្រីពាក្យទី9គឺពាក្យទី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 គឺប្អូនប្រុសពាក្យលេខ10គឺពាក្យថាមេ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 ពាក្យមេមេហ្នឹងគឺប្អូនស្រីអញ្ចឹងយើងបញ្ជាក់បន្តិចណាជាទូទៅឧទាហរណ៍ដែលយើងឃើញនៅតាមផ្លូវបាទយើងឃើញចាស់ព្រឹទ្ធាចារ្យបាទបើគាត់ជាមនុស្សប្រុសយើងអាចហៅគាត់ថាយាយាបានណាយើងហៅទូទៅណាបើយើងបាទដល់ពេលយើងឃើញយាយបាទជីដូនមួយក៏យាយដែលគាត់រៀងចាស់ចាស់នៅតាមផ្លូវអីដែលជាមិនមែនជាសាច់ញាតិយើងគឺយើងអាចហៅពាក្យថាណែណែបានដែរតើនៅតែបើវាយគង់និងវាយប្រជាទូទៅគឺយើងសំដៅទៅលើជីដូនឬមួយក៏ជីតាយើងគឺខាងម្ដាយនឹងឯងតើនៅអញ្ចឹងគឺយើងអានអញ្ចឹងណាបាទយើងអានទាំងអស់គ្នាបាទយាយវាយគង់ណែណែវាយប្រ爸爸妈妈哥哥姐姐弟弟妹妹បាទគឺមានប្រឹងឯងណាបាទអរគុណច្រើន